នេះមកមកទាំងអស់គ្នាណាមើលការពិសោធន៍នេះអញ្ចឹងមានរបស់ខ្ញុំហ្នឹងម៉ាស៊ីននឹងស្រូបទៅម៉ែនរបស់ញ៉ៃតែខ្ញុំឃើញតែគេខមមិនឥឡូវខ្ញុំសាកពិសោធន៍មើលអឺអដឹងម៉េចឯងលោកអាយលោកញ៉ៃតើម៉ាស៊ីននេះ20ឆ្នាំជាងហើយតាំងពីខ្ញុំមិនតាន់កើតម៉ាក់ខ្ញុំក៏ទិញយកមកដេក៏ធ្លាប់លក់ឲ្យគេវិញអស់ហើយចាំលក់ឲ្យគេក៏ទៅតាមយកពីគេមកតិមកប្រើវិញនេះម៉ាស៊ីននេះញ៉ៃតើរាប់ឆ្នាំមកបងទាំងអស់គ្នាណាតែចាំតើតាំងពីខ្ញុំមិនតាន់កើតឡើយខ្ញុំ20ឆ្នាំជាងហើយចានេះដល់ពេលដាក់អញ្ចៀនមាសមកទៅនេះដល់ពេលដាក់អស់មកបងទាំងអស់គ្នាមើលហើយណាចាដល់ពេលដាក់អស់មកកញ្ញាអូអឺអឺអឺយ៉ាមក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 និយាយលេងមែន